បាទសួស្តីនិងស្វាគមន៍មកកាន់ Channel BK Media ពេលនេះផងដែរខ្ញុំចង់បង្ហាញពីរបៀបខាត់ហៅថាខាត់កញ្ចក់ចង្កៀងមុខរយន្ត Fru 0409ហ្នឹងហើយដែលវាស្អាតស្អាប់អញ្ចឹងទីមួយខ្ញុំត្រូវមានកណាត់សើមនេះដើម្បីជួយវាស្អាតសិនបន្ទាប់មកទៀតទី2ខ្ញុំត្រូវតែមានប៉ូលីមកនៅក្នុងកំប៉ុងប៉ូលីនេះគឺជាកំប៉ុងប៉ូលីរបស់ខ្ញុំជាមួយនៅកណាត់ស្ងួតអញ្ចឹងកំប៉ុងប៉ូលីមួយស្ងាត់ស្ងួតហ្នឹងបងប្អូនអាចទៅទិញបានកណាត់ប៉ូលីហ្នឹងនៅតាមបណ្ដាកន្លែងលក់រថយន្តឬលក់ម៉ូតូដែលគាត់មានលក់គ្រឿងប៉ូលីអញ្ចឹងអ្នកខ្លះគាត់អាចទិញជាកញ្ចប់តូចតូចយកមកខាត់ក៏បានដែរអញ្ចឹងកណាត់បងប្អូនជីពី3 4ខែឬតែ1ខែដែលប្រើ review ទៅវាស្អាប់វាស្អាប់ខ្លាំងមែនទែនបងប្អូនអាចទិញនឹងមកខាត់ខ្លួនឯងទៅតងខ្លួនឯងផងដែរបងប្អូននារីគាត់ធ្វើបានដែរចឹងដើម្បីខាត់វាគ្រាន់តែបើកចេញមកដាក់វាដាក់ម៉មមកចូលនេះខ្ញុំសុំធ្វើការបើកនេះជាកៅរបស់ខ្ញុំនឹងបើកវាចេញមកហើយខ្ញុំធ្វើការបៀកវាខ្ញុំបៀកវាចឹងមកហើយរួចខ្ញុំខាត់វាចឹងកាលណាប្រើអានេះច្រើនពេកគេធ្វើកញ្ចក់ឡានហ្នឹងក៏វាសឹកដែរតែកញ្ចក់ចង្កៀងវានឹងចឹងបងប្អូនសុំធ្វើប្រម៉មហើយគុំអាសាខាត់វាពេកខ្ញុំខាត់វាហើយក៏ខាត់ចឹងមកអត់សមតាខាត់វាញាប់តិចហើយប្រើរយៈពេល2 3នាទីទៅវានឹងភ្លឺហើយចាំបើយើងនឹងចាំខ្ញុំទុំធ្វើការខាត់ដើម្បីជៀសវាងនឹងការមានបញ្ហាបងប្អូនសូមកុំប្រើច្រើនពេកកណាប្រើច្រើនពេកឧស្សាហ៍ប្រើវាគឺកញ្ចក់នោះវាឆាប់សឹកដែរអញ្ចឹងមើលយើងមើលថាកញ្ចក់យើងពេលណាដែលវាស្អាតបងប្អូនអាចមកខាត់ទីចោលខ្លួនឯងដែរតែនេះខ្ញុំខាត់វាហើយវាភ្លឺហើយខ្ញុំក៏ខាត់ចឹងមកអញ្ចឹងខ្ញុំបាច់ទៅរកជាងគេទេខ្ញុំក៏ខាត់ទៅភ្លឺហើយអញ្ចឹងវាចំណេញពេលវេលាដែរដល់យើងនៅផ្ទះសំលេងយើងខាត់វាលេងទៅដើម្បីចោលឡាននឹងភ្លឺខ្ញុំខាត់វាទៅខាត់វាញាប់ហ្នឹងភ្លឺហើយកញ្ចក់យើងភ្លឺឡើងខ្លាដូចកញ្ចក់ឡានថ្មីយើងវិញអញ្ចឹងជួយយើងក្រោនខាត់ខ្លួនឯងអញ្ចឹងមកអញ្ចឹងពេលខ្លះបងបងគាត់ជិះឡានទៅយើងកញ្ចក់យើងសើភ្លឺល្អមកខាត់ទៅមកភ្លឺល្អស្អាតហើយចឹងអានេះគឺជាកលឿនខ្លីរបៀបខាត់ហើយថាប៉ូលីចង្កៀងមុខរបស់យន្ត Fru 0409ហ្នឹងគាត់តែមានប្រដាប់ខាត់ប្រដាប់ខាត់នេះដែលខ្ញុំទិញយកមកខាត់ហ្នឹងដាក់ចូលទៅខាត់ទៅបើឬផាត់ខ្លួនឯងបានមិនបាច់ចាំបាច់មានឯកទេសឆ្នាំជាងទេគាត់ខាត់ចឹងគាត់ភ្លឺដែរចឹងអរគុណច្រើនដែលបានទស្សនាវីដេអូខ្ញុំពីរបៀបខាត់កញ្ចក់យន្ត Fru 0409សូមមេត្តាជួយ Share និង Subscribe របស់ទទួលវីដេអូថ្មីបន្តទៀតអរគុណជម្រាបលា